ប្រធានាធិបតីរុស្ស៊ីកំអោឆ្លងខ្សែបន្ទាត់មួយនេះអគ្គលេខាធិការអង្គការណាតូលោកចិនស្តុលដិនបឺកបានព្រមានការពីថ្ងៃប្រហ័សទី13តុល្លារថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនអាចនឹងឆ្លងខ្សែបន្ទាត់សំខាន់មួយប្រសិនបើគាត់បញ្ជាឲ្យប្រើប្រាស់អាវុធនុយក្លេអ៊ីនៅអ៊ុយក្រែន ខណៈទាំងសម្ព័ន្ធភាពយោធានេះនិងរុស្ស៊ីក្រុមនឹងធ្វើសម្ព័ន្ធយុទ្ធនុយក្លេអ៊ីនៅក្នុងប៉ុន្មានថ្ងៃខាងមុខអង្គការណាតូនឹងធ្វើសម្ព័ន្ធយុទ្ធរបស់ខ្លួនឈ្មោះថាស្ទេតហ្វសដានៅសប្តាហ៍ក្រោយសម្ព័ន្ធដែលបានក្រុងទុកជាយូរនេះត្រូវធ្វើនៅរង្វង់ពេលវេលាដូចគ្នាជារៀងរាល់ឆ្នាំហើយដំណើរការប្រហែល1សប្តាហ៍ពួកវាពាក់ព័ន្ធទៅនឹងយន្តហោះចម្បាំងដែលមានសមត្ថភាពផ្ទុកក្បាលគ្រាប់
នៅអវ័យដែលរុស្ស៊ីរៀបនឹងធ្វើនៅពេលសួរថាតើណាតូនឹងធ្វើអ្វីប្រសិនបើរុស្ស៊ីបើកាវីប្រហារនុយក្លេអ៊ីររបស់ខ្លួនក្នុងពេលណាមួយក្នុងខែនេះលោកស្តូលដិនបឺកបានយល់ថាណាតូនឹងតាមដានយ៉ាងដិតដល់នៅអវ័យដែលរុស្ស៊ីរៀបនឹងធ្វើនៅពេលសួរថាតើណាតូនឹងធ្វើអ្វីប្រសិនបើរុស្ស៊ីបើកាវីប្រហារនុយក្លេអ៊ីររបស់ខ្លួនក្នុងពេលណាមួយក្នុងខែនេះលោកស្តូលដិនបឺកបានយល់ថាណាតូនឹងធ្វើអ្វីប្រសិនប
ការនុយក្លេអ៊ីសម្ងាត់របស់អង្គការណាតូដែលបានធ្វើឡើងក្នុងចំណោមរដ្ឋមន្ត្រីការពិជាតិនៅទីក្រុងព្រីសែលខណៈការប្រួយបារម្ភកាន់តែខ្លាំងឡើងជុំវិញការនិយាយដដែលៗរបស់លោកពូទីនថាលោកនឹងប្រើគ្រប់មធ្យោបាយចាំបាច់ដើម្បីការពារទឹកដីរបស់រុស្ស៊ីប្រជាមិត្តជាទីមេត្រីទាក់ទងទៅនឹងព័ត៌មានអន្តរជាតិនេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រោយលោកមានពាក្យពេចន៍លើសលួសខ្វះខាតដោយប្រការណ